សុកពិសីឬក៏រ៉ាប៊ី ថាសុកសី មិនចឹងអ៊ំ តាពីមានស្អីហើយ យោវណ្ដាឬក៏ជីដេវីត វណ្ដា អាយយវណ្ដាទៀតរំញាក់ឬក៏រំវងអ៊ំ យករួមវង ពិសាឬក៏បាយកកដែរអ៊ំ យកបាយក មិនចឹងអ៊ំ បើសក់ញ៉ាំរាល់ថ្ងៃហើយ អូចាឥឡូវមួយសួរសំដួលចុងក្រោយតើស្នេហាហើយនិងកាហ្វេមួយណាល្វីងជាងអ៊ំ ណែហា ជូរចត់ហ្មង ច ណាអ៊ំ ត់ជូចត់ ចុះកាហ្វេល្វីងតែឆ្ងាញ់ណាអ៊ំ វិញឆ្ងាញ់ ហើយអ៊ំចេះពិសាកាហ្វេអត់ ចេះតា អូ OK មកឥឡូវនេះត្រូវម៉ាច់ហ្មងអ៊ំអញ្ចឹងក្មួយនឹងឆុងជាមួយនឹងកាហ្វេស៊ីនវេនយូចាជូនអ៊ំពិសាអញ្ចឹងកាហ្វេនេះអ៊ំពណ៌ខ្មៅពណ៌ខ្មៅហ្នឹងគឺសម្រាប់មនុស្សចាស់ពិសាចាអញ្ចឹងសម្រាប់កាហ្វេនេះផ្សំជាមួយនឹងកាហ្វេមណ្ឌលគិរីរបស់យើងអ៊ំនិយាយទៅមានជាតិអារ៉ាប៊ីកា70%អញ្ចឹងសម្រាប់មនុស្សចាស់ឬក៏អ្នកដែលមានជំងឺប្រចាំកាយទឹកនោមផ្អែមក៏គាត់អាចពិសាបានដែរផលិតឡើងគឺសម្រាប់មនុស្សចាស់ហ្មងអ៊ំអ៊ំអាយុប៉ុន្មានហើយ67អូយ67អញ្ចឹងចង់ស្មើកាហ្វេហ្នឹងអ៊ំកាហ្វេហ្នឹងឆ្នាំ1962អញ្ចឹងចូល60ឆ្នាំជាងហើយអ៊ំចាអញ្ចឹងឥឡូវក្មួយចាក់ចូលហើយកាហ្វេ4 in 1 ស៊ីន menu ពណ៌ខ្មៅចាទេកូររយៈពេល45វិនាទីដើម្បីឲ្យចេញជាតិខ្ទិះណាអ៊ំចាសម្រាប់មកកញ្ចប់អ៊ំមកកញ្ចប់ហ្នឹងតាម1000រៀលទេហើយបើមកប្រអប់មាន20កញ្ចប់5ដុល្លារចាអញ្ចឹងឥឡូវអ៊ំសាក់ភ្លក់ហ្មងអ៊ំផ្លុំផងអ៊ំចាប្រយ័ត្នក្តៅអ៊ំ មិនដែរអ៊ំ មកចត់ឈ្ងុយ អូឈ្ងុយហ្មងអ៊ំហើយមានអារម្មណ៍ថាមានកម្លាំងហ៎ ណាមកមានកម្លាំងឈ្ងុយ អូឈ្ងុយហ្មងណាឆ្ងាញ់ទៀតហ៎តែអរគ្នានេះអ៊ំគាត់បានភ្លក់ជាមួយនឹងកាហ្វេ4 in 1 ស៊ីន Venue ពណ៌ខ្មៅហ្នឹងហើយសម្រាប់មនុស្សចាស់គឺអាចពិសាបានហើយមួយទៀតកាហ្វេតូចងាយស្រួលដាក់តាមខ្លួនយកទៅណាក៏បានដែរតែឥឡូវសុំសុំអ៊ំ rate មួយប្រហែលលើប្រហែលដែរ10លើ10ហើយអ៊ំចារសជាតិមិនដែររស រសជាតិឆ្ងាញ់ ចាអញ្ចឹងខ្ញុំពីខាងស៊ីន Venue គឺជូនអ៊ំចា20000ហើយថ្ងៃហ្នឹងរត់ស៊ីក្លូបានប្រហែលដែរហ្នឹង បានតែបើពងបានរមបានដែរ ចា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 អញ្ចឹងជូនអ៊ំ20000អ៊ំចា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  OK មកអ្នកនរគ្នាកុំភ្លេចគាំទ្រ brand ខ្មែរផង brand ស៊ីមយូគឺគាត់បានធ្វើសប្បុរសធម៌ជាច្រើនគាត់បានផ្ដល់ជំនួយទៅកាន់ខ្ទង់តបជួមុខទៀតអ្នកនរគ្នាអញ្ចឹងកុំភ្លេចគាំទ្រ brand ខ្មែរទាំងអស់គ្នា។